បាទសួស្តីយើងជួបកាន់ចម្ពោះទី1បាទគឺនិយាយអំពី cinetic គីមីបាទហើយមេរៀនទី1និយាយអំពីល្បឿនប្រតិកម្មយើងមើលនៅក្នុងមេរៀនរបស់យើងតែម្ដងទៅបាទស្អីទៅជា cinetic គីមីបាទ cinetic គីមីគឺជាការសិក្សាអំពីបំរែបំរួលល្បឿនប្រតិកម្មបាទនៅក្នុងចំណុចទី1យើងនិយាយអំពីកត្តាក្នុងប្រតិកម្មកត្តាពេលបាទនេះជាអំពីពេលអញ្ចឹងយើងចែកប្រតិកម្មជា3ទី1គឺប្រតិកម្មរហ័សដែលមានន័យថាប្រតិកម្មប្រព្រឹត្តទៅក្នុងរយៈពេលមួយដ៏ខ្លីឧទាហរណ៍ប្រតិកម្មបង្កើតកកប្រាក់ខ្លរួដែលយើងមានអ៊ីយ៉ូនប្រាក់និងអ៊ីយ៉ូនក្លរួពេលផ្សំចូលគ្នាគឺខិតខ្លាជាកកយើងមើលនឹងភ្នែកសឹងតែមិនទាន់ណាដូចគ្នាជាងដែរគឺទង់ដែងអ៊ីដ្រូអុកស៊ីតយើងនឹងទទួលបានបានពីប្រតិកម្មអ៊ីយ៉ូនទង់ដែងបូកជាមួយនឹងអ៊ីយ៉ូនអ៊ីដ្រូអុកស៊ីតយើងនឹងទទួលបានកកទង់ដែងអ៊ីដ្រូអុកស៊ីតបាទហើយប្រតិកម្មទី2នឹងគឺប្រតិកម្មយឺតយឺតគឺប្រព្រឹត្តទៅច្រើនវិនាទីឬនាទីឬក៏ច្រើនម៉ោងបាទយើងមើលឧទាហរណ៍ដូចជាប្រតិកម្មឌីស្មូតកម្មរបស់អ៊ីយ៉ុងធ្យូស៊ុលផាតឌីស្មូតកម្មពីព្រោះយើងឃើញហើយថាសមាសធាតុមួយនេះបាទធ្យូស៊ុលផាតមានទូរនីតិជាអុកស៊ីតកផងជារីករកផងបាទក្នុងនោះគឺប្រតិកម្មនៅក្នុងមជ្ឈដ្ឋានអាស៊ីតបាទឲ្យផលជាស្ពន់ធួរនិងស្ពន់ឌីអុកស៊ីតនៅក្នុងប្រតិកម្មនេះយើងត្រូវសរសេរវិធានហ្គាម៉ាដោយសារយើងស្គាល់នៅតម្លៃ potential របស់វាហើយយើងសរសេរពាក្យកណ្ដាលកន្លះសមីការមកគឺយើងដឹងហើយយើងមានអង្គពីរនឹងបាទគឺធ្យូស៊ុលផាតក្នុងយើងទទួលបានស៊ុលផាតហើយស៊ុលផាតមាន2សារស៊ុលផាតយើងមាន2បាទឈ្នះយើងទទួលបាន2ស៊ុលផាតកន្លែងនេះហើយយើងដឹងហើយខាងនេះមានអុកស៊ីសែនខាងឆ្វេងមានអុកស៊ីសែនហើយខាងប្រូផលិតផលយើងមានយើងត្រូវថែមទឹកបាទអូសិសានមាន3យើងត្រូវថែម3ទឹកបាទនៅពេលដែលយើងថែមខាងនេះ3ទឹក3វាកើនអ៊ីដ្រូសែន16បាទអញ្ចឹងយើងត្រូវថែមអ៊ីដ្រូសែន6កន្លែងនេះតើបចុងក្រោយយើងទទួលយើងស៊ីសងបន្ទុកបាទបន្ទុកនៅខាងនេះមានបូក6ដល់ឲ្យ2នៅសល់ដល់សល់បូក4អំទុខខាងស្ដាំគឺ0អញ្ចឹងដើម្បីឲ្យយើងបានយើងមានបូក4អញ្ចឹងយើងត្រូវដក4ចោលដើម្បីឲ្យបន្ទុខខាងអង្គធាតុប្រតិកម្មស្មើនឹងអង្គធាតុកកើតអញ្ចឹងអង្គធាតុប្រតិកម្មយើងមានបូក4ដូច្នេះយើងត្រូវថែមដក4គឺយើងថែម4អេឡិចត្រូនបាទយើងមើលដូចគ្នាអញ្ចឹងដល់ខាងក្រោមបាទនៅពេលដែលយើងសេតែ2នឹងទេតួ2នឹងទេបន្ទាប់មកទៀត
យើងចាប់ផ្ដើមថ្លឹងសម័យកាលហើយយើងដឹងហើយថានៅពេលដែលយើងថែមស៊ុលផាតខាងនេះមាន2ហើយនៅខាងស្ដាំខាងផលិតផលមានយើងថែម2ដូច្នេះអុកស៊ីសែនក៏ឡើង4ឡើង4កាលណាអុកស៊ីសែនច្រើនខាងខ្វះអុកស៊ីសែនត្រូវថែមទឹកបាទជាងយើងថែមមួយទឹកពីព្រោះវាខ្វះមួយអុកស៊ីសែនដល់ពេលយើងថែមមួយទឹកយើងខាងក៏កើតឬក៏ខាងផលិតផលនឹងកើន2ប្រូតុងដែលនាំឲ្យយើងត្រូវថែម2ប្រូតុងនៅខាងក៏កើតហើយចុងក្រោយយើងបូកដកស៊ីសងសញ្ញាគឺបន្ទុកនៅខាងក៏កើតឬក៏នៅខាងឆ្វេងគឺមានដក2បាទគឺមានដក2ខ្ញុំលុបវាចោលសិនហើយខ្ញុំសរសេរថ្មីពួកក៏ហោមិនច្បាស់យើងមានដក2យើងមានដក2ហើយនៅខាងស្ដាំឬក៏ខាងផលិតផលយើងមានបូក2អញ្ចឹងដើម្បីយើងបានបន្ទុកស្មើគ្នាយើងអាចថែមបានតែអេឡិចត្រុងឯងដូច្នេះយើងត្រូវថែម4អេឡិចត្រុងដើម្បីឲ្យវាសល់ដក2ហើយខាងក៏កើតក៏មានដក2ដែរដូច្នេះបន្ទុកស្មើគ្នាបន្ទាប់មកទៀតយើងក៏ធ្វើការបូកសមីការទាំង2ចូលគ្នាអញ្ចឹងយើងទទួលបាន2ធ្យូសុផាតបូកឲ្យ4ប្រូតុងដោយសារយើងមានទឹកខាងនេះ1បាទនៅខាងនេះ3ស៊ីសងគ្នាមានន័យថាដើម្បីបោះទៅនេះយើងទទួលបានដក1ទឹកដក1ជាមួយនឹង3ទឹកយើងទទួលបាន2ទឹកកន្លែងនេះហើយសុលផាត2ឌីសុស្ពុនធ្វើឌីអូស៊ីត2ដូច្នេះយើងអាចសម្រួលសមីការនេះបានដោយយើងសរសេរត្រឹមតែSPO3 2ដកបូកឲ្យ2អ៊ីដ្រូសែននាំឲ្យយើងបានស្ពុនធួបូកជាមួយនឹងស្ពុនធួឌីអុកស៊ីតបូកជាមួយនឹងទឹកអូខេជាងគេបញ្ជាក់កន្លែងនេះថាប្រតិកម្មនឹងយឺតវិជាវត្ថុកម្មវត្ថុនៃការសិក្សាស៊ីនេតិកមានន័យថាម៉េចគឺមានន័យថាដើម្បីយើងចង់ដឹងពីល្បឿននៃប្រតិកម្មយើងត្រូវយកអាប្រតិកម្មយឺតនឹងមកសិក្សាពីព្រោះយើងអាចតាមដានវាបានហើយប្រតិកម្មទី3នោះគឺប្រតិកម្មយឺតបំផុតប្រតិកម្មយឺតបំផុតនេះគឺប្រតិកម្មដែលប្រព្រឹត្តទៅច្រើនខែចាប់ពីច្រើនថ្ងៃទៅច្រើនខែនិងច្រើនឆ្នាំឧទាហរណ៍ប្រតិកម្មបំបែកទឹកអុកស៊ីសែននេះយើងមើលតាមវិធានកាម៉ាបំបែកទឹកអុកស៊ីសែននេះក៏ជាប្រតិកម្មឌីស្មូតកម្មដែរដោយសារទឹកអុកស៊ីសែននេះដើរតួនាទីជាអុកស៊ីតកោផងនិងជារេតុកោផងហើយយើងដឹងហើយតាមវិធានកាម៉ាគឺតម្លៃប៉ូតេនស៊ៀលធំយើងត្រូវសរសេរខាងលើហើយប្រតិកម្មគឺ
ចាប់ផ្ដើមពីអុកស៊ីតកខ្លាំងរីដូកខ្លាំងប្រតិកម្មជាមួយនឹងអុកស៊ីតកខ្សោយរីដូកខ្សោយប៉ុន្តែដំបូងយើងសរសេរកន្លះសម័យកាលសិនយើងមានទឹកអុកស៊ីសែនទៅជាទឹកយើងមានអ៊ីដ្រូសែនមាន2ខណៈមានមូមាន2ដែរប៉ុន្តែអុកស៊ីសែនមានតែ1ទេដូច្នេះយើងថែម2យើងថែម2ខ្ញុំគូអត់ត្រូវយើងថែម2ដូច្នេះឡើង4ប្រូតុងកាលណាយើងមាន2ប្រូតុងទើបយើងថែម2អ៊ីដ្រូសែនយើងមាន4អ៊ីដ្រូសែនហើយនៅខាងកកតយើងមានហ្មងយើងមានតែ2អ៊ីដ្រូសែនទេដូច្នេះយើងថែម1 2អ៊ីដ្រូសែនទៀតទៅបាន4អ៊ីដ្រូសែនអញ្ចឹងបន្ទុកឡើងខាងកកតឡើង2ដូច្នេះយើងត្រូវថែម2អេឡិចត្រុងដើម្បីឲ្យបន្ទុកវា0ព្រោះនៅខាងស្ដាំយើងបន្ទុក0ដែរហើយខាងក្រោមដូចគ្នាដែរទឹកអុកស៊ីសែននេះបំបែកទៅបានអុកស៊ីសែនដោយសារនៅខាងស្ដាំយើងនេះខាងកកើតនឹងអត់មានអ៊ីដ្រូសែនទេដូច្នេះយើងថែម2បូកដោយសារបន្ទុកនៅខាងស្ដាំឬក៏នៅខាងកកើតនឹងមាន2បូកដូច្នេះយើងត្រូវថែម2ដកដែលស្មើនឹង2អេឡិចត្រុងតែបន្ទុកទាំង2នេះស្មើគ្នាហើយយើងបូកសមីការទាំង2ចូលគ្នាមកយើងទទួលបានទឹកអុកស៊ីសែននេះ2ទឹកអុកស៊ីសែននេះបំបែកទៅជា1មូលេគុលអុកស៊ីសែននិង2មូលេគុលទឹកបន្តទៀតគឺតាកតូននឹងល្បឿនប្រតិកម្មគីមីហើយល្បឿនកំណោអង្គធាតុកកើតបាទយើងមើលការពិសោធន៍មួយនេះនៅពេលដែលគេលាយ solution ទឹកអុកស៊ីសែនជាមួយនឹង potassium iodide ជាមួយនឹង Ki យើងឃើញថា solution ប្រែពួរក្រហមត្នោតដោយសារក៏កើតនៅ iodide iodide អញ្ចឹងយើងអាចយើងមានគូរេដុករបស់វាគឺទឹកអុកស៊ីសែនទឹកហើយនឹងអ៊ីយ៉ូតជាមួយនឹងអ៊ីដកបាទអ៊ីដឺជាមួយនឹងអ៊ីដកហើយយើងសរសេរសមីការមកទឹកអុកស៊ីសែននេះទឹកដូចមុនអញ្ចឹងដែរថែមប្រូតុង2ហើយដើម្បីស៊ីសងអេឡិចត្រុងទៅថែម2ដើម្បីស៊ីសងបន្ទុកទៅថែម2អេឡិចត្រុងហើយ2អ៊ីដកទៅអ៊ីដឺដោយសារនៅខាងឆ្វេងមាន2ដកបាទនៅខាងស្ដាំយើងត្រូវថែម2អេឡិចត្រុងដែរហើយសម័យការយើងបូកមកយើងបានទឹកអុកស៊ីសែននេះបូកជាមួយនឹង2អ៊ីដកបូកជាមួយនឹង2ប្រូតុងបានទៅជាអ៊ីដឺបូកនឹង2មូលេគុលទឹកចំណុចទី2គឺនិយាយអំពីល្បឿនមធ្យមកំណអ៊ីដឺតាមនិយមន័យគឺល្បឿនមធ្យមកំណអ៊ីដឺនៅចន្លោះពេលគឺចន្លោះពេលតេអងនិងតេដឺជាផលធៀបបាទរវាងកំហាប់អ៊ីដឺជាមួយនឹងបំរែបំរួលរយៈពេលតេមួយបាទអញ្ចឹងយើងទទួលបានរូបមន្តដែលយើងទទួលបានគឺ Wm ស្មើឲ្យ
either 2ដល់ either 1មានថា either ក្នុងរយៈពេលទី2ដល់រយៈពេលទី1និងរយៈពេលចេះអោយរយៈពេលទី2ដល់រយៈពេលទី1ឬក៏យើងអាចសរសេរថា data either ដល់អោយ data ទេចេះអោយ data ទេយើងមើលការបកស្រាយខាងក្រោមនេះដើម្បីយើងអាចបកស្រាយក្រាបបានយើងមានល្បឿនកំណត់ either មួយនៅចន្លោះពេល t អនិង t d ហើយមានតម្លៃស្មើទៅនឹងមេគុណប្រាប់ទិសនៃបន្ទាត់កាត់ m អងនិង m d យើងមើល m អងកន្លែងនេះហើយ m d កន្លែងនេះបាទអញ្ចឹងសមីការដែលយើងទទួលបានគឺ wave m ស្មើឲ្យ h m អងគឺ hypotenuse ស្មើឲ្យជ្រុងឈោមចែកឲ្យជ្រុងជាប់អញ្ចឹង hm d ចែកឲ្យ hm អងហើយយើងទទួលបាន either លើ data either លើ data t យើងមើលលំហាត់ខាងក្រោមនេះជាលំហាត់មកពីក្រសួងបាទគេនិយាយថាថ្មកំបោរឬក៏កាល់ស្យូមកាបូណាតមានប្រតិកម្មជាមួយនឹងអាស៊ីតក្លរីដ្រិកយើងតាមសមីការកាល់ស្យូមកាបូណាតបូក2អាស៊ីតក្លរីដ្រិកយើងទទួលបានកាល់ស្យូមក្លរួនិងអូស្មန်កាបូនិកហើយនឹងម៉ូលេគុលទឹកគេប្រាប់ថានៅខណៈតេ15នាទីកំហាល់កាល់ស្យូមក្លរួកើតបាន 1.8 គុណ10សេគុណ13មកក្នុង1លីត្រហើយខណៈពេល30នាទីគឺវាកើនបានរហូតដល់3.13គុណ10សេគុណ13មកក្នុង1លីត្រតមកគេឲ្យយើងកំណត់ល្បឿនមធ្យមនៃការកកើតឬក៏កំណត់កាល់ស្យូមក្លរួនៅចន្លោះពេលខាងលើអញ្ចឹងមានអីពិបាកទេគឺយើងមានសមីការនិងមានរូបមន្តស្រេចអញ្ចឹងយើងទទួលបានយើងសេមកកំណត់ល្បឿនមធ្យមកំណត់កាល់ស្យូមក្លរួតាមសមីការយើងសេមកកាល់ស្យូមក្លរួបូកឲ្យ2អាស៊ីតក្លរីដ្រិកយើងទទួលបានកាល់ស្យូមក្លរួស្មើនឹងកាបូនិកនិងទឹកអញ្ចឹងតាមរូបមន្តរបស់យើងរយៈពេលទី1បាទ wave m កាល់ស្យូមក្លរួស្មើឲ្យកំហាប់កាល់ស្យូមក្លរួ2ក្នុងពេលទី2ដល់ឲ្យកំហាប់កាល់ស្យូមក្លរួនៅខណៈពេលទី1ចែកឲ្យរយៈពេលទី2ដល់រយៈពេលទី1ដូច្នេះកំហាប់កាល់ស្យូមក្លរួនៅខណៈពេលទីអងស្មើ15នាទីនេះគឺយើងមានកំហាប់ 1.8 គុណសេគុណ13ហើយកំហាប់កាល់ស្យូមក្លរួនៅខណៈពេលទី2ដល់ខណៈពេល30នាទីនេះ30 second វិនាទីនេះបាទគឺយើងមាន3.13គុណ10សេគុណ13មកក្នុង1លីត្រដូច្នេះយើងជួសមីការនឹងចូលមកជួតម្លៃលេខចូលមកគឺយើងទទួលបាន wave m កាល់ស្យូមក្លរួស្មើឲ្យ 3.13 គុណ10សេគុណ13ដល់ឲ្យ 1.8 គុណ10សេគុណ13ចេះឲ្យ30នាទីដល់ឲ្យ15នាទីអញ្ចឹងយើងទទួលបានតម្លៃលេខ0.089គុណ10សេគុណ13ឬអាចសរសេរថា8
9 * 10 សគុណ15ខ្នាតរបស់វាគឺម៉ូលក្នុង1លីត្រក្នុង1វិនាទីដូច្នេះយើងទទួលបាន VM ស្មើឲ្យ 8.9 * 10សគុណ15ម៉ូលក្នុង1លីត្រក្នុង1វិនាទីបន្តមកទៀតយើងមើលលម្អឿនកំណត់ either ម្ដងមិញលម្អឿនបំបត្តិលម្អឿនបំបត្តិអីគេអាលម្អឿនកំណត់កាល់ស្យូមខ្លូរូឥឡូវយើងមើលលម្អឿនខណៈវិញលម្អឿនខណៈមានន័យថាម៉េចលម្អឿនខណៈគឺជាកំណត់ either នៅក្នុងខណៈពេល t ដែលជា limit នៃលម្អឿនមធ្យមអញ្ចឹងយើងរកលម្អឿនមធ្យមមកហើយយើងរក limit វាមកនៅពេលណាគឺនៅពេលដែលបំរែមនុស្សខិតទៅរកតម្លៃ0អញ្ចឹង VT លម្អឿនខណៈនេះនៅខណៈពេល T1 ស្មើឲ្យ limit T ខិតទៅរក0នៃ either ដល់ឲ្យ E អងហើយកំហាប់ either ដល់ឲ្យកំហាប់ E អងចែកឲ្យ T ដល់ឲ្យ T អងយើងនឹងហើយមកកសោមនេះគឺជាលម្អឿនជាលម្អឿនមធ្យមអញ្ចឹងនាំឲ្យយើងបាន VT ស្មើឲ្យ limit នៃកំហាប់ either លើតម្លៃ DT បាទដើម្បីយើងចេះបកស្រាយក្រាបលម្អឿនខណៈនៅកំណត់នៃកំណត់មានតម្លៃស្មើនឹងមេគុណប្រាប់ទៅគឺមានតម្លៃស្មើនឹងមេគុណប្រាប់ទៅនៃបន្ទាត់ប៉ះខ្សែកោងត្រង់ចំណុច M និង Abscis T ចំណុច M និង Abscis យើងគឺ T អញ្ចឹងយើងអាចទទួលបាន VT ស្មើឲ្យ H T D តម្លៃនេះចែកឲ្យ h t អងតម្លៃនេះឬស្មើឲ្យ data t data either ពីព្រោះ either យើងទទួលបាន interior តម្លៃនេះដល់ឲ្យតម្លៃមួយនេះទើបយើងទទួលបាន data either ចែកឲ្យ data t t either ដល់ t អងពី2គឺនិយាយអំពីលម្អឿនបំបត្តិអង្គភាពប្រតិកោហើយចំណុចកនិយាយអំពីលម្អឿនមធ្យមបំបត្តិទឹកអុកស៊ីសែននេះយមើជិនយំនៅលើលម្អឿនមធ្យមបំបត្តិទឹកអុកស៊ីសែននេះចន្លោះពេល T អងនិង T ដឺគេថាជាផលធៀបបំរែរំរួលរបស់កំហាប់ទឹកអុកស៊ីសែននេះហើយនឹងបំរែរំរួលរយៈពេលអញ្ចឹងគេប្រៀបធៀបកំហាប់ទៅនឹងរយៈពេលចឹងនាំយើងបាន VM ស្មើឲ្យកំហាប់ទឹកអុកស៊ីសែននេះ2ចែកឲ្យ1កំហាប់ទី1ចែកឲ្យរយៈពេលទី2ដល់ឲ្យរយៈពេលទី1ឬក៏ស្មើឲ្យតម្លៃច្រាស់គឺស្មើតម្លៃដកពីព្រោះវាជាលម្អឿនបំបត្តិ data កំហាប់ទឹកអុកស៊ីសែននេះលើ data T
រយៈពេលអញ្ចឹងយើងទទួលបាន E1 E2 មានកំហាប់តូចជាង E1 ដូច្នេះតម្លៃត្រូវតែអវិជ្ជមាននៅកន្លែងនេះពីព្រោះវាជាល្បឿនបំបត្តិហើយ Tether ដល់ឲ្យទេតែមួយដូចគ្នាចំពោះល្បឿនបំខណៈទៀតល្បឿនខណៈបំបត្តិល្បឿនខណៈបំបត្តិគឺមានន័យថាម៉េចជារយៈខណៈពេលទេនឹងគឺជាលីមីតនៃល្បឿនមធ្យមកាលណាបំរែមរួលនឹងខិតទៅរកសូន្យអញ្ចឹងយើងទទួលបានវេទេស្មើឲ្យលីមីត delta t ខិតទៅរកសូន្យនៃកំហាប់ទឹកអូសេនេដល់ឲ្យកំហាប់ទឹកអូសេនេទីទី1ដល់ឲ្យកំហាប់ទឹកអូសេនេទី2ហើយទី2ដល់ឲ្យទី1សំតោះចែកឲ្យទេ2ដល់ឲ្យទេនៅខណៈពេលទី1នឹងយើងទទួលបាន limit ដក complex សញ្ញាដកវាជាល្បឿនបំបត្តិ data កំហាប់ទឹក oxygen នេះចែកឲ្យ data រយៈពេលទេហើយជាទូទៅគេប្រាប់ថាកំហាប់គឺជាមកក្នុង1លីត្រហើយរយៈពេលគឺគិតជានាទីឬក៏វិនាទីល្បឿនគិតជាមកក្នុង1លីត្រក្នុង1នាទីឬក៏មកក្នុង1លីត្រក្នុង1វិនាទីអាចតាមមួយណាក៏បានអត់បញ្ហាសំខាន់ឲ្យយើងច្បាស់ថាបើសិនយើងប្រើនាទីគឺមកក្នុង1លីត្រក្នុង1នាទីបើយើងប្រើវិនាទីមកក្នុង1លីត្រក្នុង1វិនាទីយើងមើលការទូទៅនឹងនិយមន័យតាំងសម័យកាលអគឺតាំងឲ្យអង្គធៀបប្រតិកោអសពេគឺតាំងឲ្យអង្គធៀបកកើតឬផលិតផលតាមវត្តមាននៃកំហាប់អង្គធៀបប្រតិកោនិងកំហាប់អង្គធៀបកកើតអញ្ចឹងការវិវត្តមានន័យថាម៉េចកំហាប់របស់អង្គធៀបប្រតិកោថយចុះជាអនុកម្មទៅនឹងពេលមានន័យថាម៉េចពេលកាន់តែយូរកំហាប់កាន់តែថយចុះកាន់តែច្រើនអញ្ចឹងហើយនៅពេលអណនកំហាប់អង្គធៀបប្រតិកោវាវត្តទៅកំហាប់អានន្តដែរកំហាប់អង្គធៀបកកើតកើនឡើងជាអនុកម្មទៅនឹងកំណើនរយៈពេលបាទរយៈពេលកាន់តែយូរកាន់តែកើនហើយនៅពេលដែលអានន្តហើយនៅពេលដែលអានន្តកំហាប់អង្គធាតុក៏កើតក៏ពិភពទៅរោគកំហាប់អនន្តដែរគឺអនុកម្មនឹងបន្តបន្តគ្នាជានិច្ចជាទូទៅក្នុងការពេលប្រតិកម្មកំហាប់អង្គធាតុប្រតិកោថយចុះហើយកំហាប់អង្គធាតុក៏កើតកើនឡើងពេលពាក្យកណ្ដាលប្រតិកម្មគឺរយៈពេល1លើ2គឺជារយៈពេលដែលត្រូវនឹងកំហាប់ផលិតផលកំហាប់អង្គធាតុកកើតពាក់កណ្ដាលនឹងកំហាប់អង្គធាតុកអង្គធាតុប្រតិកោអស់ពាក់កណ្ដាលអញ្ចឹងមានន័យថាកកើតក៏មានហើយអង្គធាតុប្រតិកោក៏មានកំហាប់ផលិតផលកកើតបានពាក់កណ្ដាលគឺយំបានពេទេ1លើ2ស្មើឲ្យកំហាប់ពេអណន
ចែកឲ្យ2កំហាប់អង្គធាតក៏កើតប្រតិកវិញនៅសល់ពាក្យកណ្ដាលគឺ e 1 លើ2ស្មើឲ្យ e 0ដល់ឲ្យ e អណន់ហើយចែកឲ្យ2ចែកពាក្យកណ្ដាលការវិវត្តលម្ឿនបំបត្តិអង្គធាតប្រតិក e និងលម្ឿនកំណត់អង្គធាតក៏កើត2យ៉ាងនឹងឲ្យលម្ឿនបំបត្តិអង្គធាតប្រតិកថយចុះជាអនុកម្មទៅនឹងកំណើនរយៈពេលហើយខ្សែកោង e សម័យ f នៃ x កើតទៅជាអាស៊ីតូន d e អណន់ចឹងលម្ឿនកំណត់អង្គធាតក៏កើតថយចុះជាអនុកម្មទៅនឹងកំណើនរយៈពេលហើយនៅពេលដែលអណន់ខ្សែកោង p f នៃ x កើតទៅជាអាស៊ីតូន d p អណន់គឺខ្សែកោងរបស់អង្គលម្ឿនរបស់បាតអង្គធាតប្រតិកគឺយើងសរសេរបែបនេះបាទក្នុងរយៈពេល0កំហាប់ខ្ពស់ក្នុងរយៈពេលអណន់កំហាប់ទាបហើយចំពោះក្បួនកំណត់អង្គធាតក៏កើតវិញក៏ដូចគ្នារយៈពេលដំបូងគឺតូចហើយកើនជាលំដាប់តាមរយៈយកតាមយកនឹងពេលជាអនុកម្មទៅនឹងពេលមេរៀននេះសូមបញ្ចប់ត្រឹមនេះបាទ